សូមអនុមោទនានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈវន្តាមិ ខ្ញុំប្រកាសណាជាម្ចាស់សូមលើកកំបងគងអញ្ជលីក្រាបសំពះនមស្ការថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការថ្វាយបង្គំព្រះអង្គគ្រូមនបុរាដែលជាព្រះគ្រូចារិកាវត្តព្រះពុទ្ធកសបោព្រៃធំចាស់និងព្រះអង្គជាព្រះអនុគុណស្រុកកោះអណ្ដែតគណៈធម្មយុត្តិកនិកាយនៅក្នុងខេត្តតាកែវនេះដោយសេចក្តីគោរពជ្រះថ្លាកោតក្រែងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទដែលបានអញ្ជើញមកអំពីខាងផ្សារទន្លាប់គ្រីវង្សដែលបានអញ្ជើញមកចូលរួមពិធីបុណ្យក្រោយគេ នៅក្នុងបងប្លង់គេទៅបាត់អស់នៅតែញោមប្រមាណអ្នកបើតាមមចិត្តអាត្មាថាចូលបច្ច័យហើយលោកសូត្រធម៌ហើយទៅផ្ទះវិញអត់ទេនៅឆ្លៀតមុនលោកទេអឺអាត្មាទេព្រឹកមិញហើយម្សាហើយទេញាតិញោមមកស្ដាប់ច្រើនហើយដល់ឥឡូវនេះទេទី1មិនអស់ចិត្តញោមមកក្រោយគាត់ចង់ស្ដាប់ថាបើមិនបានមុនទេក្រែងបានបុណ្យប៉ុន្តែអ្នកមុនទេមុនគេប្រកេនច្រើនណាស់ហើយដល់អ្នកប្រកេនអ្នកទេក្រោយប្រកេន5 6ម៉ឺនហើយឲ្យទេ1ម៉ោងដែរណាមិនដល់ទេ1ម៉ោងនាំមកងាប់ខ្លួនទេញោមទេហ្នឹងគឺថាទៅតាមញាតិញោមបើញាតិញោមតិចយើងទេសខ្លីបើញាតិញោមច្រើនយើងទេសវែងអញ្ចឹងណាញោមហើយអាត្មាមិនកំណាញ់ទេឲ្យតែញោមចង់ស្ដាប់ឲ្យតែញោមនិមន្តទេហ่ะតែពីរនាក់ក៏ទេសដែរចុះបើធ្វើម៉េចទូនីតិប្រសង់ទូនីតិធម្មកថាពហុសូត្រអ្នកចេះចាំពធញាតិញោមគាត់ចង់បានហើយពីព្រោះការនិមន្តហ្នឹងវាខុសពីការធ្វើសង្ឃទានបើធ្វើសង្ឃទានញោមមុនចំពោះសង្ឃចាត់ទៅអង្គណាក៏បានសាមណេរសុទ្ធក៏បានភិក្ខុសុទ្ធក៏បានសាមណេរ2ភិក្ខុ2ក៏បានអាហ្នឹងគឺយើងធ្វើទានណាតែដល់ពេលសំដែងធម៌មិនមែនចេះតែនិមន្តទេអញ្ចឹងបើញោមគាត់ជ្រះថ្លាគាត់ចង់ស្ដាប់អង្គណាហើយគាត់និមន្តចំពោះអញ្ចឹងអាហ្នឹងបញ្ជាក់ញាតិញោមទូទៅជាពិសេសញោមអ្នកមើលក្នុង live page អាត្មានេះក៏ដោយនឹងឲ្យដឹងហើយបើយើងពីដើមពីដើមគេប្រកាន់តែចេះអាត្មាឆ្លងកាត់ហើយក្រែងញោមកើតក្រោយអាត្មាមិនដឹងអឺពីដើមឡើយឧបមាថាបុណ្យបច្ច័យ4ឬក៏បុណ្យសពចឹងញាតិញោមចំណុះជើងវត្តហ្នឹងគាត់ចង់បានណាចង់បាននិមន្តដែលអង្គណាដែលប្រកែសំដែងគាត់ចង់បានណាប៉ុន្តែគាត់មិនហ៊ានមន្តចំទេគាត់និមន្តនិមន្តលោកគ្រូចារិកាអញ្ចឹងថានិមន្តលោក5អង្គទេសនាមួយអង្គប៉ុន្តែហើយលោកចាត់ទៅចាត់ទៅខុសចិត្តគាត់ដល់អញ្ចឹងគាត់មិនហ៊ាននិយាយគាត់មិនហ៊ាននិយាយប៉ុន្តែដល់សម័យនេះអត់ទេអឺតែពេញចិត្តនិមន្តហើយទោះបីជាខាងគណៈធម្មយុទ្ធក៏ដោយខាងគណៈមហានិកាយក៏ដោយឲ្យតែមានថ្វីមាត់ក្នុងការសម្ដែងចេះចាំពុទ្ធវចនៈហ្នឹងគឺឲ្យតែចិត្តគេចង់មន្តទៅมันខុសទេពីព្រោះយើងដូចដូចសូត្រមន្តអញ្ចឹងញោមស្រុកខ្មែរយើងគេចំណាំមន្តលោកសូត្រមន្តមែនទេមន្តលោកសូត្រមន្តគេយល់ឃើញថាគេមានសុបិនមិនល្អឬក៏រកគ្រូហៅគុណគូទៅថាគាត់ខែឆ្នាំ អញ្ចឹងបើគេមុនគេរកព្រះដេចគុណអង្គណាដែលពូកែខាងសូត្រមិនតែឲ្យទៅលោកចេះទាំងអស់មិនទេអាហ្នឹងបច្ចៈញោមទូទៅឲ្យដឹងអញ្ចឹងណាក៏ដូចជាសំដែងធម៌ដូចគ្នាសំដែងធម៌មិនមែនឲ្យទៅលោកចេះតែសំដែងទេអញ្ចឹងណាដូចនៅវត្តនេះមានអាត្មាមានលោកគ្រូអនុគុណចៅអធិការវត្តញោមស្ដាប់តាមសំឡេងវិទ្យុហ្នឹងឃើញទេណាហើយដល់អញ្ចឹងទៅញាតិញោមគាត់មុនហើយពីព្រោះពុទ្ធបរិស័ទតែមួយទេត្បិតថាគណៈខុសគ្នានៅក្នុងប្រជាណាចក្រកម្ពុជាយើងហ្នឹងមានចែងថាគណៈធម្មយុត្តិកនិកាយនិងគណៈមហានិកាយតែតាមពិតពុទ្ធសាសនាតែមួយទេអញ្ចឹងញោមធ្វើបុណ្យខាងណាក៏បានដូចគ្នាអញ្ចឹងមុនទេសនាមុនសូត្រមន្តអីបានដូចគ្នាអញ្ចឹងគ្រាន់តែគណៈធម្មយុត្តបែបបត់សូត្រផ្សេងពីមហានិកាយមានវគ្គមានស្នើអញ្ចឹងណាមានកលៈកលៈអញ្ចឹងទៅណាតាមពិតយើងធ្វើបុណ្យចំពោះព្រះសង្ឃបានបុណ្យដូចតែគ្នានឹងហើយវត្តវត្តអារាមនេះក៏សាងដើម្បីឧទ្ទិសចំពោះព្រះសម្មាសម្ពុទ្ធហើយក៏ជាសម្បត្តិរបស់រដ្ឋដូចគ្នាដែរស្ដាប់បានទេញាតិញោមហ្នឹងហើយអញ្ចឹងអត់មានប្រកាន់ទេដូចញាតិញោមនេះញាតិញោមនេះគាត់ខាងត្រឡប់ហ្នឹងគាត់ខាងណាក៏ត្រូវដែរខាងណាក៏ត្រូវចង់និយាយដើមគេក៏ត្រូវចង់ធ្វើបុណ្យក៏ត្រូវចង់ហែទៅណាមកណាត្រូវទាំងអស់ឲ្យទៅលឺបុណ្យឈរជើងនឹងទេចឹងមែនទេញាតិញោមណោះហ្នឹងហើយហើយដឹងហើយឮហើយថាលោកគ្រូលោកប្រកាសថាអាត្មានៅវត្តប្រពុតកាសបោនេះទេអត់មានតំណៅឯណាទេនៅតំណឹងខេត្តតាកែវស្រុកកោះអណ្ដែតហ្នឹងហើយញាតិញោមចង់មកជួបមុខអីញោមមកមកហើយក៏មកដៃទៅទេបើមកមានសម្ភារៈម្ដងប៉ុណ្ណឹងម្ដងប៉ុណ្ណឹងមួយខែមក20ថ្ងៃមកលោកក៏មានកម្លាំងទេសនាឲ្យស្ដាប់ចឹងដែរណាអាត្មានឹកឃើញដល់ធัวដែលអ្នកប្រាជ្ញលោកសំដែងថាលក្ខណៈបុគ្គលអ្នកមានសទ្ធាមាន3យ៉ាងដោយញាតិញោមអ្នកធ្វើបុណ្យហ្នឹងអ្នកមានសទ្ធាណាមាន3ណាញោមញាតិញោមតែងតែចំណាំទៅវត្តញាតិញោមតែងតែចំណាំធ្វើបុណ្យធ្វើទានវត្តនេះវត្តនោះខេត្តនេះខេត្តនោះហ្នឹងដោយសារតែញោមមានសទ្ធាមានសទ្ធាជឿជាក់ចំពោះព្រះពុទ្ធសាសនានឹងមួយជឿជាក់ចំពោះព្រះសង្ឃនឹងពីរជឿជាក់បុណ្យនិងបាបនឹង3ជឿជាក់ថានរកប្រែតមានមនុស្សមានទេវតាមានព្រះឥន្ទព្រះព្រហ្មមានពិតជាមានពិតប្រកបអញ្ចឹងហើយបានជាយើងខំធ្វើបុណ្យខំឲ្យទានហ្នឹងបើសិនជាយើងមិនជឿទេมันអាចឈានជើងមកដល់វត្តនឹងបានទេចឹងមែនទេញាតិញោមមិនអាចទេតើតែយើងជឿថាបុណ្យមានបាបមានអ្នកធ្វើល្អបានល្អអ្នកធ្វើអាក្រក់បានអាក្រក់ទៅយើងលះនៅមច្ឆរិយៈគឺសេចក្តីកំណាញ់ពីព្រោះញោមធ្វើបុណ្យកើតធ្វើទានកើតហ្នឹងដោយសារញោមលះនៅមច្ឆេរៈបមាទាចៈណាបានន័យថាលះនៅមច្ឆរិយៈសេចក្តីកំណាញ់មួយលះនៅសេចក្តីប្រមាទមួយប្រមាទហ្នឹងបាបធ្ងន់ជាងគេទាំងអស់ញោមប្រមាទរបៀបម៉េចនិយាយដោយសង្ខេបរៈរៈប្រមាទថាអញជឿបុណ្យណាណាអញ្ចឹងអញជឿបាបអាហ្នឹងប្រមាទប្រមាទមួយទៀតប្រមាទថាកំឥឡូវហ្នឹងមនុស្សងាប់ទៅកើតមកវិញមនុស្សអាហ្នឹងប្រមាទទៀតឃើញទេហើយសុទ្ធតែបុគ្គលមិនបានសិក្សាស្វែងយល់អត្តភាពជាមនុស្សនេះពេញហាវក្រកើតដោយផលល្អដែលយើងបានកសាងសន្សំយ៉ាងចំណាននាំយើងឲ្យបានភាពជាមនុស្សក្រពីរគឺជីវិតការរស់នៅរស់ហើយត្រង់ផ្លូវនេះសัพបរោះសន្សំសុចរិតឥតមានខ្ចោះនេះពិតជារស់ហើយល្អផងដល់អក្រទី3ក្របានស្ដាប់ព្រះធម៌ជាច្បាប់ឥតសៅមងព្រះធម៌យូរយូរទៅមានម្ដងក្រក្រៃកន្លងប្រកបពិតឃើញទេញាតិញោមពុទ្ធបរិស័ទអាហ្នឹងរឿងក្រឥឡូវនិយាយពីលក្ខណៈបុគ្គលអ្នកមានសទ្ធា3 3ហ្នឹងអាហ្នឹងសាច់ធម៌ណាកុំឲ្យថាលោកនឹងទេគ្មានសាច់ធម៌ទី1ទស្សនកាមោសីលវៈតាំងចង់ឃើញចង់ជួបលោកអ្នកមានសិល បានន័យថាយើងធ្វើបុណ្យយើងរត់មករកវត្តវត្តដោយសារអីបានញោមមកដោយសារមានលោកលោកមានសិលទៅញោមមកបើលោកអត់សិលក៏ញោមមិនទៅដែរចឹងមែនទេញោមបើញោមល្បីថាលោកវត្តហ្នឹងអញែអញៃឯអារោកអារ៉ាស្មានតែញោមទៅហ៎ចឹងមែនទេគេមូលទៅវត្តហ្នឹងអញទៅទេលោកវត្តហ្នឹងអញែអញៃចឹងមែនទេញោមអើតោះទៅវត្តព្រៃធំចាស់ទៅមើលមុខលោកគ្រូឡុងចន្ទាបន្តិចលោកស្អាតដែរអេបាននាំគ្នាមកអញ្ចឹងឃើញទេហើយបើមុខអាត្មាអាក្រក់ដូចកង់ឡានស្មានតែខ្ញុំញោមឯងមកអញ្ចឹងមែនទេបានញាតញោមប្រឹងមុតមុនមមណាស់ឥឡូវនេះ ឥឡូវបានមក ហ្នឹងហើយឥឡូវមកបានស្ដាប់ហើយឃើញទេហើយអាត្មាមិនគិតថាប្រកេនតិចច្រើនទេអាត្មាមិនខ្វល់ទេឲ្យតែមកដល់វត្តវាសំណុកទេខ្លាចតែមុនទៅឆ្ងាយជិះឡានអត់អង្គុយចង់ងាប់ចង់រស់ចាក់សាំងអស់មួយលានមិនប្រកេន50000ស្អែកទៅពីព្រោះលោកមិនមែនម៉ែឪលក់ពេជ្រណាចឹងមែនទេញោមតែបើមកដល់វត្តចឹងញោមឯងមិនបាច់ប្រកេនក៏បានដែរឲ្យចង់ស្ដាប់ហើយញោមឯងមិនបាច់ប្រកេនណាញោមឯងគិតខ្លួនឯងទៅតើសមឬមិនសមតែប៉ុណ្ណឹងទៅបានចឹងមែនទេញោមអារឿងហ្នឹងវាអញ្ចឹងគេថាមកបងចូលវិសាហាងកាទៀវកាទៀវចូលវិសាកាទៀវអ៊ីចិត្តល្អណាស់វិញចូលទៅដល់ដាក់ពីរចានដល់ទៅពេលគេថាអើអស់ម៉ាក់អីអស់អស់ម៉ាក់អស់អស់អស់12000មិញហៅខ្ញុំចូលហូបសោះចុះខ្ញុំហៅហូបខ្ញុំលក់ទៅចុះមិនប្រាប់ថាអញ្ចឹងបើថាអញ្ចឹងខ្ញុំហូបទៅអញ្ចឹងមែនទេញោមញ៉ាំហ្នឹងគេប្រៀបធៀបឲ្យវាងាយស្ដាប់អញ្ចឹងទី1ទស្សនៈកាមោសិលវៈតាំងចង់ឃើញចង់ជួបលោកណាមានសិលទី2សធម្មੰសោតុមិច្ចតិមកចង់ជួបមុខអាត្មាហើយមិនអស់ចិត្តទេដឹងថាអាត្មាទេហើយម្ដងហើយនៅឃ្លានមុនឲ្យអាត្មាទេមួយសាទៀត ចង់ស្ដាប់ ណាចង់ស្ដាប់មួយសាទៀតញោមគាត់ថាខ្លាចបានបុណ្យមិនស្មើគ្នាឥឡូវអើកណិតទី2បានស្ដាប់ធម៌ដល់ទី3វន័យមច្ឆេរមលាំងបន្ទោបងនៅសេចក្តីសង្ស័យដែលជាបន្ទិលធម៌ឬក៏លះបង់នៅមច្ឆរិយៈសេចក្តីកំណាញ់អ្នកញាតញោមដែលចេះធ្វើបុណ្យដែលចេះធ្វើទានហ្នឹងដោយសារតែញោមស្ដាប់ចឹងមែនទេញោមញោមសិក្សាចាស់ចាស់មើលមិនឃើញទេអញ្ចឹងញោមស្ដាប់ដល់តែស្ដាប់តាមវិទ្យុលោកគ្រូមនបុរាលោកសំដែងធម៌ក្តីស្ដាប់តាមเพจតាម Facebook YouTube អាត្មាសំដែងធម៌ក្តីឬក៏បដិជគុណអង្គនានាលោកសំដែងក្តីបានញោមជ្រះថ្លាណាបានញោមលះនៅអាកំណាញ់កាលពីមុនដេកអោបមាសទុកអោបលុយទុកមានយាយខ្លះចាស់ហើយនឹងកូនកជូនមកមិនហ៊ានចាយទុកក្រោមពូគួភ្នូកណាលុយដល់ទៅពេលកូនគេទិញអាពូកថ្មីឲ្យគាត់ថាដូរទៅគេថាមិនដូរទេអាចាស់ដេកមិនស្រួលទេដល់ទៅពេលគាត់ទៅវត្តបាត់គេប្រមូលមូអាចាស់នឹងយកទៅដុតចោលគាត់ដេកយំ3ថ្ងៃគាត់មានស្ដាយពូកណាស្ដាយលុយកូនជូនមកទុកក្រោមពូកនឹងសំ5ឆ្នាំអីវិនហើយហើយគាត់ចេះគាត់ដាក់រីរីគាត់ដាក់ដុំដុំឯងគាត់ដាក់រីរីដូចกระดาษសភៅឲ្យលើកមកមិនធ្ងន់ញោមពូកបណ្ណាណីចឹងមែនទេហើយសាកដាក់មកដុំគោភ្នូកបំប៉ិនឡាំងមីនឹងឥឡូវដល់ទៅពេលកូនក៏យកលួចដុតបាត់ទៅគាត់សេតគាត់យំស្ដាយសំណោះអឡោះអាឡៃកូនគេខត់តែឯងយំតែអីចាស់ហើយនឹងពូកនឹងវាមិនល្អទេទេអញមិនស្ដាយពូកទេអញស្ដាយលុយអញក្រោមពូកនឹងគេជូនមករាប់ឆ្នាំដល់ហើយអញហ៊ានចាយទេណានេះកាលពីមុនមិនតាន់ស្ដាប់មិនតាន់ដឹងមិនតាន់យល់នៅកំណាញ់ហ៊ានលះទេដល់ទៅពេលបានស្ដាប់បានជ្រះថ្លាទៅស្រាប់តែចេះធ្វើបុណ្យចេះធ្វើទានដូចញោមញោមគេនេះវត្តណាក៏ទៅដែរឲ្យទៅលឺជួនកាលគេមិនប្រាប់ក៏ទៅដែរដោយសារអីដោយសារតែចង់បានបុណ្យអញ្ចឹងណាញោមសូមអនុមោទនាធម៌ទេសនាប៉ុណ្ណឹងបានហ្នឹងសមរម្យតាមពេលវេលាព្រោះយើងទេសចិត្ត3ម៉ោងហើយដែរខ្វះប្រហែលជា2ម៉ោងជាងទៀតគ្រប់3ម៉ោងលើប៉ុណ្ណេះចុះញាតិញោមហើយបើចង់ស្ដាប់អីទៀតចាំលើក្រោយនាំគ្នាមក4 5ឡានមកហើយបើមិនអញ្ចឹងទេជុំជុំគ្នានៅត្រឡប់ហ្នឹងផ្ទះញោមណាមួយរៀងតលាយទៅហៅបបួលគ្នាមកប្រគេនចង្ហាន់លោកឆាន់ហើយមុនលោកទេសនាទៅកុំចាំថាដល់កតញ្ញូធ្វើបុណ្យចម្រើនបជនបានមុនលោកមកទេមែនទេញោមទូននីតិលោកសង្ឃឲ្យតែប្រសក់គេមានសទ្ធាចង់និមន្តកុំថាដល់មានបុណ្យបច្ច័យ4កតញ្ញូតាគេមន្តថាចង់ទេហើយមានអ្នកព្រំហើយតាពីរអ្នកក៏ទេដែរកុំថាដល់បុណ្យកតញ្ញូបច្ច័យ4បុណ្យខ្មោចតែឆ្កែងាប់បើគេមន្តទេក៏ត្រូវទេដែរពីព្រោះតែគេមន្តហើយត្រូវតែទេហើយ គេមិនមន់សូត្រអីត្រូវតែសូត្រអញ្ចឹងមែនទេញោមបើគេមិនមន់យើងសុកសុកទេអាហ្នឹងគេថាលោកឈួតគេមិនមន់ទេដែរហើយបើញោមខំព្រមចហិតចហោមចង់ដាច់ខ្យល់ទៅហើយហើយលោកមិនទេទៀតមានលោកនឹងឈួតឥឡូវទេឲ្យញោមស្ដាប់អញ្ចឹងបានដឹងណាលក្ខណៈអ្នកមានសទ្ធាមាន3ញោមចាំតែប៉ុណ្្នឹងទី1ចង់ឃើញចង់ជួបលោកអ្នកមានសិលទី2ចង់ស្ដាប់ធម៌ទី3កំចាត់បងនៅសេចក្តីកំណាញ់ដែលជាមន្ទិលធម៌សូមអនុមោទនាធម៌ទេសនាចប់ដោយសង្ខេបត្រឹមញាតញោមមកមិនបន្តិចប៉ុណ្ណេះឯងអេវ៉ាំង។